ចង់និយាយថាណែអស់មកយូរទៅហើយក៏រៀងស្វឹងទីគេអត់ពីអាវនោះអេនឹងទៅតាណាទៅណាតាស្រួយស្រួយស្រួយទៅនោះនោះ ដោះអាវនាំនាំកូនដើរទៅកន្លោះលៀតមក ហេយ៉ារៀងស្វឹងតិចដែរមិននឹងមិនទេអុយទេ បាទដំណើរ leader បាទ អារៀងអស់មកយូរទៅរៀងស្វឹង អារឿងបានអាធ្លាក់ដប់មិនមែនធ្លាក់ដប់ទេអា Cambodia នេះនេះធ្លាក់អាកំប៉ុងទី6មិនអាកែវទឹកសូនេះ ខ្ញុំ6ដែរបងខ្ញុំ6ដែរ ណាគេយកចេញពីបាវបងសមមកកំប៉ុងទៀត នេះបងអើយអ្នកយកចេញពីបាវបង គេយើងចាប់ផឹកឈប់ហ្នឹង តែខ្ញុំចង់អូម្នេះនេះបងបើមួយថាបាយតែបាយត្រង់ចូលខ្ញុំបបាថា បងមកនេះអេមកនេះកន្លែងនេះខែភាសាខែភាសាទឹកទឹកធំមកគឺយើងអាចលេងទឹកបានទឹកវាពេញហ្មងភាសាតែនេះវាអត់មានភ្លៀងធ្លាក់អញ្ចឹងវាទឹកតិចបើនៅខែភាសាទឹកច្រើនហើយក៏វាដោយសារតែអានេះមើលឃើញទេអានេះស្លែដោយសារទឹកនេះវាវាតិចវាតិចតិចទៅវាកើតស្លែប៉ុន្តែបើខែភាសាវិញអត់អីទេអេទឹកថ្លាអាទឹកនេះហូរមកក្នុងកលែនប៉ុន្តែអានេះបើចង់និយាយថាវាមិនមែននៅខាងស្ដាំក្នុងកលែនវានៅខាងឆ្វេងបើយើងគិតពីពីនឹងក្នុងកលែនទៅដល់ខេត្តសៀមរាបអាហ្នឹងវានៅខាងឆ្វេងវានៅខាងបឹងមីលា។